system back end ខ្លះណាធ្វើឲ្យអ្នកប្រើហ្នឹងមានអារម្មណ៍ថាខ្លួនឯងហ្នឹងមានមោទនភាពមកហេតុអីមោទនភាពត្រង់ថា system ហ្នឹងអញ៉ៃប៉ុណ្ណឹងឯងនៅខ្លួនឯងអាចប្រើបានណាអញ្ចឹងក្នុងនាមជាអ្នកបង្កើតប្រព័ន្ធមួយឥឡូវយើងនិយាយទៅក្នុងប្រព័ន្ធ back end ហ្នឹងណាហើយឲ្យគេប្រើហើយបើគេប្រាប់ថាខ្ញុំមានមោទនភាពហ្មងដែលចេះប្រើ system មួយហ្នឹងអាហ្នឹងបាត់ន័យថាយើងវាមិនវាបង្កើតរឿងមួយដែលឲ្យគេពិបាកក្នុងការប្រើណាអញ្ចឹង system មួយធ្វើមកយើងមើលមិនឲ្យវាល្អយើងទីមួយយើងមើលជាខ្ញុំណាទីមួយយើងគិតថា functional វា accuracy វាភាពត្រឹមត្រូវរបស់វាហ្នឹងវាត្រូវអស់អត់វាល្អអត់ទេណាហើយតែរឿងមួយទៀតក៏យើងមិនភ្លេចដែររឿងមួយទៀតក៏អត់ភ្លេចដែររឿងមួយទៀតតើតើមួយ UX UI របៀបធ្វើម៉េចឲ្យគេស្រួលប្រើរបៀបដែលគេកលេចឆ្វាច់មក system ហ្នឹងវាអត់សូវអញញ៉ៃប្រហែលទេតែតើតើគេចូលទៅរឿងហ្នឹងមួយបានវាឃើញទៅតាម context រឿងមួយអញ្ចឹងណាការងារមួយអញ្ចឹងណាដល់ system ខ្លះយើងព្យាយាមដាក់menu navigator ហ្នឹងកលេចមកសុទ្ធទៅ menu ហ្នឹងហើយអ្នកខ្លះធ្លាប់ជួបហើយ system ក៏កលេចមកសុទ្ធទៅ menu scroll បន្តិចហើយអត់ទាន់ផុតទៀតអាហ្នឹងគឺអ្នកប្រើខ្លះគាត់នៅឃើញគឺគាត់ល្វិញមុខខ្លាច system ហ្មងហើយអ្នកដែលរៀនចេះមោទនភាពហើយអ្នកខ្លះមាន mindset ហ្មង system គឺពិបាកអញ្ចឹងអាហ្នឹងបានគេហៅថា system អញ្ចឹងអ្នកដែលកាន់ system គឺមិនខួរក្បាលធម្មតាទេ logic ខ្លាំងណាស់ខួរក្បាលខ្លាំងណាស់បានអាចទៅកាន់ system បានដោយសារអី system បង្រៀនមនុស្សឲ្យគិតអញ្ចឹង